รอมที่จะไปเต้าจะไปจังไงแกล่ะ
ងបាត់សៃសាត្រឡងរបស់គេមកអសៃសាត្រឡងញ៉ៃខ្ញុំហ្មងតែញ៉ៃខ្ញុំហ្មងមិនទៅមកផងមិនទៅមកអាភឿនឯងទៅណាអលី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 ហ្នឹងហើយចាប់ផ្ទះថាលេងបាត់សៃសាត្រឡងរបស់គេមកតាំងលីតើហ្មងបានជិះបញ្ជូនមកត្រីតតឡងតាមអឺហើយបាទហើយតឡងពោបានជិះមកត្រៃដោយហាក់យ៉ាងI'm not afraid to die.
ងបងតាជាប្រុសនៅតាជាប្រុសតាពាក់ខ្លាំងតាក្លាំងឡើងតាបងជើងរងនេះណាឡើងតាបងជើងរងនេះមិនហៅតាក្លាំងនេះហើយតាក្លាំងហ្នឹងហើយមែនខំឡាយបាទអរគុណលោកគ្រូភ្លេងដែលប្រគំរបស់ការស្បោះស្បាយដែរណា